សម្រាប់ឆ្នាំ2019នេះរបស់ផលិតកម្មមហាហង្សគឺរឿងផ្ទះចុងភូមិគឺបានបើកសម្ពោធជាផ្លូវការហើយនៅពេលនេះដែលរឿងនេះគឺត្រូវបានម្ចាស់ផលិតកម្មអះអាងថាគឺជារឿងពិត 70% ធ្លាប់កើតឡើងនៅក្នុងស្រុកសំឡូតនៃខេត្តបាត់ដំបងកន្លងមកនេះទស្សនិកជនធ្លាប់តែបានទស្សនានៅរឿងបែបប្រឌិតដែលមានទាំងមនោសញ្ចេតនាកំ្លែងសៃសបាយពីផលិតកម្មមហាហង្សប៉ុន្តែចូលមកដល់ឆ្នាំថ្មីសម្រាប់ឆ្នាំ2019នេះផលិតកម្មនេះគឺបានផលិតនៅរឿងថ្មីមួយទៀតដែលឆ្លុះបញ្ចាំងពីការពិតនៃផ្ទះមួយនៅខេត្តបាត់ដំបងដែលជាផ្ទះធ្វើឲ្យអ្នកស្រុកមានភាពភ័យខ្លាចមិនហ៊ានទៅជិតនោះទេម្ចាស់ផលិតកម្មដែលមានស្រុកកំណើតមកពីខេត្តបាត់ដំបងលោកអិនសុផិនគឺបានប្រាប់ឲ្យដឹងថារឿងនេះគឺលោកបានផលិតឡើងសម្រិតសម្រាំងយ៉ាងខ្លាំងតម្រាំតែបានដាក់បញ្ចាំងហើយរឿងនេះគឺជារឿងពិតកើតឡើងនៅក្នុងស្រុកសំឡូតដោយសារតែទីតាំងនៅឆ្ងាយពេកទើបលោកសម្រេចចិត្តជ្រើសរើសទីតាំងភ្នំរៀបខេត្តកំពង់ចាមនិងទីតាំងមួយចំនួនទៀតដោយសារតែទីតាំងគឺមានភាពស្រដៀងគ្នាអាចថតបានផងដែរសាច់រឿងនេះគឺមើលទៅគួរឲ្យភ័យខ្លាចរន្ធត់កំ្លែងមានគ្រប់រសជាតិតែម្ដងខ្ញុំមកទៅអូនសោះដូចចម្លែកចម្លែកដឹងទេនេះឯងតែឲ្យអត់បានស៊ីអីបានឲ្យកូនជីកន្លោស៊ីកន្លានមានពងមកណាចាលេងទៅធ្វើមិញម៉ែតោះតនំនឹងស្រស់ណាចូលទៅវត្តមួយក្នុងព្រៃជ្រៅជប់លោកតាតែចង់ឆ្លងកាត់ភូមិគេមកបងចៅហ្នឹងហើយចូលទៅជ្រៅទីទៅដល់ហើយសងសាអញទៅប្អូនឯងប្អូនអញប្រតែអនាគតប្រពន្ធឯងតែរងឯងមុនមកប្អូនឯងមិនកូនម៉ែឯងអញមិនកូនភាសាអញក៏ជិះបេះក្រោមថាអនាគតប្រពន្ធសម្លាញ់បងបងទិញហត់ដកខ្លួនឯងអានឹងកំងឲ្យបងយកអពន្ធនឹងមកអាគាត់ឆ្ងាញ់ណាអូនឯងខកឆាយចូលបាក់សាហាវនេះសម្ដាហត់ដកអីផ្សេងងាប់ប្អូនច្បាស់ដែរអញលើតែគេនិយាយថាផ្ទះជុំភូមិតែដឹងតែមួយណាបងកុំនិយាយច្រើនសុំពីសម្ញាំអូបងឃើញផ្ទះហ្នឹងមានភ្លើងក៏ចូលមិនសួរទេក៏លោកមានអ្នកស្នាក់នៅហើយពួកបងបីអ្នកហ្នឹងមកនេះអត់ខ្លាចទេពួកភូមិនេះគេអត់ចូលរៀបដាស់ហ្នឹងហើយចុះគាត់អញមកហ្នឹងម្នាក់ឯងអត់ខ្លាចទេអត់ខ្លាចផងព្រោះតែខ្ញុំហ្នឹងតែនឹងខ្លប់មានមនុស្សនឹងមែនអត់មានចុះបែរតែខ្ញុំមានរឿងមិនក៏មានមនុស្សនឹងមិនក៏សោះនឹងថាមានមនុស្សនៅគឺខ្ញុំមានអារម្មណ៍ថាដូចមានណាគេហៅខ្ញុំមកដល់ផ្ទះហ្នឹងអញ្ចឹងហើយពេលដែលខ្ញុំមកដល់ហ្នឹងហើយគឺលោកអិនសុផិនបានប្រាប់ឲ្យដឹងផងដែរថាមូលហេតុដែលលោកផលិតរឿងនេះឡើងពីព្រោះថាលោកធ្លាប់ឮគេនិយាយតៗគ្នាពីរឿងផ្ទះមួយនេះក៏ចាប់អារម្មណ៍យកមកផលិតកូនតែម្ដងហើយមួយវិញទៀតគឺចង់ឲ្យទស្សនិកជនហើយមួយទៀតគឺចង់ឲ្យទស្សនិកជនបានផ្លាយអារម្មណ៍ហើយក្រោយពីបានទស្សនានៅរឿងនេះថាតើមានអារម្មណ៍យ៉ាងដូចម្ដេចដែរ